នឹងឥឡូវមកអង្គុយនៅប៊ិចពងតាផ្ដិតយកទស្សនីយភាពសកម្មភាពនៅឯប៊ិចហើយអត់មានដែកខ្មៅទេមានតែប៊ិចហ្នឹងណាខៃសើអើអបពេញប៉ងអាចៅវាអង្គុយលេងនោះម៉ែវាទៅឈរហ្នឹងហើយទៅឈរនៅមាត់សមុទ្រឥឡូវខ្ញុំទៅរកឈរដែរបងប្អូនទៅតាមគេទៅតាមខ្ញុំទៅឈរដើម្បីកុំឲ្យវារមាស់ហ្នឹងហើយចុះតាមដានទស្សនាទាំងអស់គ្នាSee that he wants the water. យកឲ្យវាទៅជិតបន្តិចហ្នឹងតោះតាមដានទស្សនាជិតមើលរលកក្រំក្រំ
You not go Wim? You not go Wim? Go Wim? No? No, no go Wim? No? No? No go Wim? นี่อ่ะมวยเนี่ยจังโกวิมมุนเกเนี่ยนี่อันนี้อ่ะเลี่ยม You not go Wim? No go Wim? No? นี่อ่ะท่อมนู้ยายไปยกจ้าวไข่เซอร์ទៅដាក់ទឹកសមុទ្រទៅជ្រៅហើយខ្លាចដួលធ្លាក់កាមមរាទៅទឹកអស់ក្រមក្រមណាนี่กำปองรถไตรนะเกรถไตรบ้านั่นน่ะนี่ฮะโอ้ขายเสร็จจับสิ What in there show What is it ฮะ What is it by you total by you โอ้ total ตุ๊ดตุ๊ด total What you do with itDad, Toro can go in your leg and buy. Oh, Toro can buy. Yeah, buy circle. What you do with that baby Toro? Tại quay nè. Em cho tớ ngồi em phạt tớ cái nè, tớ chào thấy. Phạt tớ luôn nhớ rồi. Đã, đã.ដាក់ចុះពេលល្ងាចចេះត្រជាក់ល្អមើលទឹកសមុទ្រថ្ងៃអត់ហោលដេអត់សូវសបូរមនុស្សទេចូលរលកក្រមក្រមអត់ទេអ្នកអស់នេះណារលកបែកផ្កាត្រែងមើលទិដ្ឋភាពថ្ងៃលិចមើលទៅស្រស់ស្អាតមែនទែនហើយសមុទ្រត្រាំទឹកសមុទ្រទៅដូចស្អាតធ្វើបាត់ល្មោះបាត់ល្មោះស្អែកតាមចុះមកត្រាំវាមកដល់ពីម្សិលមិញហើយថ្ងៃនេះបានមើលមួយថ្ងៃណាយពេលចុះមកហ្នឹងណាចៅខៃសើអត់ហ៊ានជួនជួនខ្សាច់ជួនដើដើលាកទឹកងូតទឹកលាកត្រឹមត្រូវអត់ហ៊ានជួនងូតទឹកអូជើងឡើងតែលើកជើងស្អីចាក់ជើងវាអត់ទឹកសមុទ្រនឹងពេលវាបក់មកយើងជាន់អាខ្សាច់ណាក្រោមជើងយើងវាអស់មកលើជើងមកលើជើងមកលើជើង
ជើងខាងអត់ដាក់ជើងទាំងពីរអត់ប្រប់ដាក់អាខ្សាច់ចាក់ជើងវានោះចេះមើលមើលចេះស្ដីកំពុងអែនអនថតរូបឬអែនអនអែនអនអានីលណូលនីលណូលហ្នឹងយំគៀងហើយណោះយំអីនោះមកធំធំខ្យល់ធំស្រួលវាបាក់យើងកូវេអឺកូវេអាហ្នឹងកូវេកូវេបានកូវីមYou're not swimming, you want to swim. Da. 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 Da.เมื่อบองเกณฑ์นายนอมนี่เอาคายเซอร์ปุ้งมาร่นดาวរត់ដើរអូខ្លាចព្រោះទឹកសមុទ្រនេះយើងជន់ទៅវានេះយកវាស្រុតដីណាជិះមើលវាទៅវិញដីស្រុតទៅណាស្រុតទៅអីស្រាប់អីណាតាមជើងយើងណាបោកមួយនោះទឹករាក់រាក់ហ្នឹងវាបោកហ្នឹងវាអត់ចេះជីកវាបោកអាហ្នឹងអានេះរលកវាតិចតិចទេបើបើសិនជាខ្ចប់ខ្លាំងរលកខ្លាំងរាក់តែទឹកឡើងហ្នឹងព្រោះវាជ្រៅដោយរលកSomething eat my food. ស្អីវាមកស៊ីជើងធំដែរមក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 ហើយមកហើយអ
ាមុនយើងមកអត់ទាន់ឡើងដល់ណាពេលងាចទឹកវានាចវានាចវានាចឡើងទៅដល់ខាងលើឯណោះនឹងមកដល់លើនេះហើយពេលព្រលឹមឡើងទឹកស្រកពេលងាចវាទឹកនាចកូនទូចនៅចង់ទៅលេងណាស chứ cái ta đã tam sớm mất chân tư sâu dọc cho là ca cứ cho là ca vì là ô nên sớm mất và nơi hàng lứa át tế át miên cho nơi hàng cáo mi thôi nhà kia kia vào đâu phúc phúc chân mà ô nên mà cha với ta muối ấy, bây giờ kia phúc hát hay khoát thì nắng cà phê ចាប់ដើមបើកភ្លើងហើយតែកន្លែងនេះនៅពេលយប់មានភ្លើងយ៉ាល្អណាស់រៀបចំទៅវិញហើយអូយទឹកត្រជាក់ហើយសើសប្បាយហ៎ចាល់ត្រជាក់ល្អទៅនៅចន់ទៅណាហើយហូរនេះទៅស្ទុកមុនចាតែប៉ុនក៏ទៅប៉ុនហូរនេះទៅមុនថតខ្លះទៅអត់ជិលជិលចាំទៅវិញហូរទៅភូលទៅងូតទឹកភូលឯណោះនាំទៅភូលអើបងទ
ទូរស័ព្ទដាក់បែកចាល់រំភើយរំភើយមកល្អណាស់ហើយតិចស្រួលហ្នឹងចាក់ឯសើណាអានោះក៏ត្រកវាជីងងូតទឹកដើរទៅភូលហើយនោះទៅដើរទៅហើយទៅធាត់ផងខាក់ផងអត់ឈ្នះថ្ងៃនេះអត់សូវក្តៅទេដឹងមិនដូចគ្រឹអូអាយជ័យរត់ដើរឡើងទៅវិញហើយយ៉ាងនាំនេះទៅទស្សនាការងូតទឹកភូលទៀតខ្ញុំអត់ងូតទេមើលស្អែកប្រហែលជាងូតជំរះនៅការលមោះឃើញថាដាក់ទៅបាត់លមោះលមោះដៃលមោះជើងយើងមកឃើញពីក្រៅពីលើមកហ្នឹងគឺដើរពើមពើមគឺកន្លែងហ្នឹងណាហើយយើងឡើងមកលើនេះលៀងទឹក
ទឹកសាបណាណានេះទឹកសាបអត់មានទេនេះមកលៀងជើងចេញមកដល់កន្លែងនេះស្ទះFoot first. Yeah. Okay. All right. Thank you. Get warm. Thank you. Finish. Okay. Why would you throw it? Chang mà ông nữ ha. Hello. Huh? What's that? What are you talking about?អត់ងូទេទៅគោអិនធពូដាក់ខៃសើលឿននោះសិនគេមើលមកលូតទឹកភូលម្ដងហ្នឹងហ៎ចូលក្នុងថូនីងូតទឹកភូលខាយយោអីក៏ងូតមកងូតតើគុយនឹងសិនទៅនោះរងមកភូលនេះវាក់ម៉ៅហើយនេះម៉ៅទាំងអស់ហើយនោះអត់ដាក់វាងូតដែរតើឯនោះវាមានកច្រែងគេណាមកយាយគេយកផ្កាមកពាក់ឲ្យមក
ខូននេះគេម៉ៅទាំងអស់ហើយណាfeet ដែរ5 feet ឬ5 feet ទៅ1គេនៅនឹងថោនេះអត់នេះផងណាគួយមើលគឺគឺងូតទឹកធូលណាអាយងូតទឹកសមុទ្រហើយមកងូតទឹកភូលនេះតោះពីលាងទឹកហើយងូតទឹកភូលនេះបាទពួកនេះពួកងូតហ៎ដាក់វាចូលទៅលេងបាឡេបលក្តៅខ្លួនដាក់នេះទៀតទៅដាក់កត្រកវានោះហើយយកកត្រកឲ្យវាខែសើវាចុះទឹកហើយយកកត្រកឲ្យវាហ្នឹងក៏នេះបានតើទឹកដូចគ្នាដាក់ឲ្យវាហ៎វាអត់ក្តៅអត់ក្តៅចឹងអត់ចង់ងូតព្រោះវាក្តៅហែងចឹងងូតទៅស្រួលមកភូលនេះប៉ៅដាច់ family ទាំងអសកម្មភាពពេលយប់ឡងបានហើយដឹងកូននេះវាចេះហែលលោតភ្លោងខៃសើទៅដល់នោះហើយមានទូងគេទៅលោតប្រងហៅនិយាយគេលោតប្រងទៅហើយពួកនឹងវាលេងបាល់ឯបាល់ចឹងក្តៅខ្លួនវាចុះទៅងូតអូនឹងយែនប៉ុណ្ណាចឹងណាគេប្រចាំងភ្លើងឡានអីមកប្រចាំងយ៉ាងភ្នែកភ្លើងឡានខ្ញុំខ្លោខ្លោរកស៊ីណាខ្លោរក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 ទៀតដាក់ឆ្នាំបើកទៀតហើយបិទមិញបើកទៀតហើយភ្លើងឡានអញ្ចឹងវាភ្លឺ
ដាក់មកចាំងភ្នែកហ្នឹងហើយទាំងអស់គ្នាទស្សនាកំសាន្តទាំងអស់គ្នាអាចារ្យកេសើដាក់ពងឲ្យវាដែតជាកសើជីពូងមកវាអើវាហ្នឹងជើងវាខ្វាយខ្វាយចុះទៅទៅមើលចៅមើលឃើញជើងវាខ្វាយខ្វាយណាមានស្វីមីងពូលខាងក្នុងទៀតហ្នឹងនេះខាងក្រៅខាងក្រៅមានខាងក្នុងខាងក្រៅងូតងូតមកសរៃនៅវាងុយដេកវាទៅដេកអឺជើងខ្វាយខ្វាយអឺគេដេកហើយចូលទៅក្នុងទឹកក្តៅទៅចំហុយទឹកក្តៅហ្នឹងទឹកពុះវាអានឹងធ្វើផ្សាយក្រោះវាអានឹងទឹកពុះទឹកវាធ្លាក់ទឹកវាពុះឡើងហើយខាងនេះអត់ពុះទេស្រួលហើយដេកហើយចាក់កែសើបដែតពងពីយហើយយកបំបោះបងចាអឺចាក់កែសើធ្លាក់ដើដែរទៅវាអូដើពីសាមកអូគេទៅគេទៅទឹកបុកម្ដងហ៎កាសទាំងអស់គ្នាមកលេងម្ដងទៅឃើញយើងជួលគេចឹងទៅក៏មាន kitchen មានអីមានកន្លែងធ្វើម្ហូបមានអីសពគ្រប់ទាំងអស់
swimming pool នេះយើងអាចងូតគេមិនយកលុយទេហើយ pool គេច្រើនណាស់ណាមិនញ៉ែនអត់ទៅរត់ទឹកបុកគេទេដល់កន្លែងជក់បាល់ជួចិត្តលេងហ្នឹងចាំចាំមកអាខៃយោខេវិនដាក់ទៅចំហ្មងចំបឹបមកអាខេវិនហើយមកជើងវាខ្វាយខ្វាយខាំមាត់ហ្នឹងខាំតុបមកទៅមកបាក់ធ្លាក់អត់បាក់ត្រៃទេណាក្លៀនមកសំលេចទឹកមកអក្លិចទឹកអាចៅអាប់ឡាណាយកវាមកវាមកហ៎បីយើងចូលចិត្តទឹកភូលណាទូចយកទៅបានម្ដងจะ hit the right on his head I have numbed it it was going to hit him right it was going to hit him what it hit him or you យូពេកងាវាឡើងហើយអើចេញទៅខ្ញុំតាឆ្នាំអីដោះអើចេញអត់ដោះទេចាំទៅលើយកដោះទៀតថូនីខ្លាចអាអានេះអានេះជ្រៅចាំមកស្ទាបស្ទាបមកហ្នឹងអឺអឺរកសាផ្លរិនដាក់ឲ្យវាចេញធ្វើម៉េចកុំឲ្យប៉ះកាមេរ៉ាសោះទឹកពុះ
nó tực phu. Mỗi tiết đá này tất ai một hai lên chung quanh này thằng nóng ai ngút lên được cái này một hai cho hai là này về sẽ bay hai lần nào vậy ạ. Nãy tất thưa tất sai miền phần năng ấy hay video này cứ miền phần man phần năng hay chăm tua sơn na là sai video chia bật to vẹn bật to tiệt chẳng có sọc bài tặng ngon khnì bye bye.